មោតសភិគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសភិគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតសភិគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអោមាស្យរដ្ឋស្សៈរតនត្តយស្សៈសាធុកំសូមអនុភាពនៃកិរិយានមស្ការថ្វាយបង្គំគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃដ៏សង្ខេបបែបខ្លីប៉ុណ្ណេះជួយបីបាច់ថែរក្សាការពារឃុំគ្រងយឹតយងសណ្ដងយួរដល់សត្វតនិកោបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានរួបរួមជួបជុំក្នុងជំនុំនៃបញ្ញាសាលដ៏ត្រកាលក្នុងវេលាគ្រាខាងចុងនៃសាយនហសម័យក្នុងដែនដីនៃភូមិព្រៃតំពុងស្រុកពីរាំងនេះវិក្រៈភាពមួមីភ័យអសន្នអន់ក្របាបប្រគ្រោះទាំងអស់សូមវិនាសខ្ចាត់បាត់ខ្ចាយឆ្ងាយចេញអំពីផ្ទះសបែងភូមិស្រុកកលែងឋានរបស់ពុទ្ធបរិស័ទទាំងអស់ចាប់ពីពេលនេះតរៀងទៅអិតោបរង្គធម្មទេសនាំទេសេសាមិដតីពីបទនមស្សការនេះទៅនឹងត្រូវលើកយកនៅព្រះធម៌ទេសនាមកសម្ដែងចែកជូនញាតិញោមជាទីស្ដាប់ក្រែងលោស្ដាប់បានតិចតួចស្ដួចស្ដើងយ៉ាងណាក៏មេត្តាអនុគ្រោះមិនមែនជាការបង្ហាត់បង្រៀនព្រៀនបដៅញាតិញោមនោះទេប៉ុន្តែប្រពុតទេព្រះអង្គជាអ្នកព្រៀនបដៅអាត្មាភាពគ្រាន់តែសិក្សាចេះដឹងទៅយមនីទានតាមតែប៉ុណ្ណោះបើអញ្ចឹងទេញោមញាតិបើកាលណាស្ដាប់ដោយគោរពសំបីធរចេះធរចាំធរដឹងនោះហើយក៏ដោយរមែងកើតកើនចម្រើនជាអានិសង្ឃតទៅសន្តរកថាបាតកថាដែលលោកតាបានថ្លែងសម្ដែងបញ្ជាក់ទម្លាក់សេចក្ដីជាខាងដើមអំបញ្ញមិញនេះកូនចៅទាំងអស់របស់លោកតាផានលោកយាយនៅព្រមទាំងក្មួយកូនក្មួយញាតិមិត្តសាច់សាលហិតបរិច្ចាគច្រាចាយចំណាយដើមទុនធនធានបន្តិចម្នាក់រួបរួមជួបជុំគ្នាធ្វើជាបុណ្យបច្ច័យ4នៅក្នុងទីនេះមានចិត្តកតញ្ញូតានឹកដល់បុព្វការីជនដែលរស់រៀនមានជីវិតនៅក៏ជូនជាភ័ព្វភាបនាការជាគ្រឿងបច្ច័យ4មេត្តាបៃតាជីដូនជីតាមកកងចឹកចែដែលបាក់បែកចែកឋានទៅនោះក៏បានរៀបចំតំកំតំកាងតំកល់ប្រធានដែលយើងហៅថាលើកប្រធានយកមកតំកល់ទុកក្នុងប្រជែកដីដើម្បីគោរពសក្ការៈតរៀងទៅបានកសាងប្រជែកដីហើយតំកល់អធិគុណរបស់មេត្តាបៃតានឹងពិធីឆ្លងបុណ្យក្នុងទីនេះនេះឲ្យឈ្មោះជាទក្ខិណានុពទានផងជាកតញ្ញូតាផងបើអញ្ចឹងនឹងសំដែងធរនឹងទៅតាមរឿងរ៉ាវដែលញោមញាតបានធ្វើក្នុងទីនេះបើយើងគិតមើលឃើញបុណ្យទៅគេថាបុណ្យ2បែបបុណ្យមួយបែបបុណ្យមនុស្សរស់បុណ្យមួយបែបបុណ្យមនុស្សស្លាប់ដែលហៅថាបុណ្យមនុស្សរស់នឹងគឺមនុស្សដែលនៅមុខមាត់ហូបបាយកើតរស់រៀនមានជីវិតនៅជាពិសេសម្ចាស់បុណ្យខ្លួនឯងនឹងតែម្ដងធ្វើបុណ្យឲ្យខ្លួនឯងនឹងតែម្ដងមិនខុសឆ្គងឆ្គងអំពីបុរាណាចារដែលលោកពោលទុកថាហេតុដែលនាំឲ្យធ្វើបុណ្យកើតសពថ្ងៃយោងទៅតាមគតិ3យ៉ាង
ទី1ថានឹកឃើញគុណព្រះពុទ្ធសាសនាពុទ្ធសាសនាសរណៈហេតុកាន់ព្រះពុទ្ធសាសនាពីដូនពីតាមកហើយគេធ្វើអញ្ចឹងក៏ធ្វើតតនឹងគេទៅទី2ថាគុណឧបការៈសរណៈហេតុនឹកដល់គុណមេត្តាបិតាកើតរស់រៀនមានជីវិតមកទល់ប្រប៉ុណ្ណេះម៉ែឪនៅរស់ជាងោមិនដែលបានថ្វាយអង្គមិនដែលបានធ្វើបុណ្យជូនគាត់ទេម្ដាយខ្លះតាំងពីកើតទល់ស្លាប់មិនដែលឃើញកូនថ្វាយអង្គមបានម្ដងម្ដាយខ្លះតាំងពីកើតទល់ស្លាប់ទៅវិញមិនទាន់ឃើញកូនធ្វើបច្ច័យបួនជូនបាយទឹកឬក៏ដោះខ្អែលឲ្យម្ដាយម្ដងក៏មានដែរអញ្ចឹងកូនចៅគេមានសេចក្តីនឹកសង្វេគសណោះអាឡោះអាឡ័យតន់ខ្លួននៅរស់មាត់នៅចំហំពងកនៅឈរដៃម្ដាយនៅត្រទទួលកម្មកើតភ្នែកនៅមើលឃើញរៀបចំជាបន់បច្ច័យ4មួយបង្ការជូនចំពោះមេត្តាបៃតាដែលរស់រៀនមានជីវិតនៅមួយទៀតទៅគេហៅថាបើគាត់ស្លាប់ក៏ធ្វើបន់ឧទ្ទិសនេះនឹកដល់គុណមេត្តាបៃតាហេតុទី3នឹកដល់សង្ខារៈសរណៈហេតុអាយុកាលនៃមនុស្សដូចលោកតាថ្លែងសន្ទរកថាបញ្ជាក់ជាខាងដើមអញ្ចឹងរឹសមាំណាស់ដែលដៅដិតថិតនៅក្នុងខ្លួនមនុស្សយើងនឹងរឹសធំជាងគេនឹងវាមាន3រឹសបាបបើយើងកោះរឹសបាបនឹងបានខ្លះអានឹងវាកាន់តែស្បោយបាបហើយបើយើងមិនកោះរឹសបាបនឹងចេញទេវាចេះតែលាស់មែកលាស់ធាងតែរហូតដោយគេថាមើលជីកស្មៅតលជីកទាំងរឹសហើយបើយើងជីករឹសមិនទាន់អស់ទេចេះតែកាត់បន្តិចម្ដងចុះរឹសបាបនៅក្នុងខ្លួននឹងស្អីគឺថាលោភៈទោសៈមោហៈលោភៈលោភនឹងវាចង់បានមិនចេះចប់មិនចេះគ្រប់របស់ដែលត្រូវបានក៏វាបានអារបស់ដែលមិនត្រូវបានក៏នៅតែចង់ដែររហូតទៅដល់តែឆ្លោះទាស់តដើមបងប្អូនឯងលែងស្ដីរកគ្នាប្តឹងផ្ដាល់គ្នាក៏មានក៏ព្រោះតែសេចក្តីលោភលែងដឹងបងប្អូនគុណទោសខុសត្រូវម៉ែឪទាំងអស់ទោសៈបទុសរាយបទុសរាយក្តៅក្ហាយចំពោះបងប្អូនឯងចំពោះអ្នកចិត្តខាងមុខក្ហមខឹងឡើងជ្រួញចាំបាតណាបាតណីលែងដឹងអីទាំងអស់មោហៈបិទបាំងទៀតអាធ្លាប់ធ្វើល្អពីដើមមកអាម៉េចក៏ដោយខឹងតិចបន្តួចវាលុបបាត់អញ្ចឹងហើយទើបមនុស្សនឹងចេះតែធ្វើអំពើអាក្រក់ទៅកើតបើកាលណាមនុស្សដឹងថាបើមានលោភៈទោសៈមោហៈនៅក្នុងខ្លួននឹងឯងវាជារនាំងខាំងមច្ឆរិយៈនឹងឲ្យជាប់ហើយតែមច្ឆរិយៈខាំងជាប់ហើយធ្វើបន់អត់កើតទេតលតលះបងនៅមច្ឆរិយៈនឹងចេញគេថាធ្វើបន់មិនកើតនឹងឯងអាស្រ័យមកទៅពីសេចក្តីកំណាញ់នឹងមួយនឹងសេចក្តីប្រមាទគឺធ្វើប្រហែសអាងជាថាឯងវាមិនតន់ដល់ថ្ងៃស្លាប់ទេចិត្តបដោយបដោយទៅដូចជាគេថាកប់ក៏ចេះតែស្រែកក្អែកក៏ចេះតែយំស្វាអោភ្នំភេរលំទឹកកប់ចេះតែស្រែកខ្វាយចេះតែយំនឹងម៉ែឪលោកអាចារ្យចេះតែដាស់តឿនហើយចេះតែនិយាយហើយដឹកនាំលោកទេសទៅប៉ោចប៉ោចលោកតាលោកយាយដឹកនាំប៉ោចប៉ោចប៉ុន្តែកូនចៅគេមិនស្ដាប់គេមិនអប់រំខ្លួនគេមិនតាមពុកម៉ែដល់អញ្ចឹងទៅគេទៅប្រព្រឹត្តអំពើផ្ដេសផ្ដាស់លែងដឹងគុណទោសខុសត្រូវហើយមិនប្របាកកូនមានចៅហើយយកមកឲ្យប្របាកដល់ឪពុកដល់ម្ដាយរត់ទៅធ្វើបន់ទៅធ្វើទៀនក៏មិនកើតបានគេថាកុកនឹងក៏ស្រែកខ្វាយនឹងក៏វាចេះតែយំអាស្វានៅវាអោភ្នំបាននៃថាមនុស្សយើងនឹងឯងអត់គិតពិចារណាអំពីធម៌ពិតធម៌មែនឲ្យច្បាស់ស
ស្វាដៃវាខ្លីមិនទៅឲ្យភ្នំកើតលោភៈទោសៈរបស់មនុស្សនឹងវាបើកធំទលាយយកតែមែនតែនមហាចេតាការប្រាថ្នានឹងមិនចេះចប់មិនចេះគ្រប់ប្រាថ្នាតាំងពីកើតទល់តែចូលរូងដីតែហ្មងប្រាថ្នាណាស់ចង់បានណាស់ទាំងគេទាំងយើងមកម្លោះហើយវាកើតទៅជាទំនាស់តោះសពបែបយ៉ាងហើយចឹងទៅមួយទៀតមនុស្សចូលចិត្តចង់ល្អចង់មានចង់ក្រត់បើប៉ុន្តែមិនយកធម៌មកពិចារណាយកមកដាក់ចង់មានបែទៅនាំគ្នាដាំសត្វតពូចក្រចង់មានទៅសាងសត្វតប្លង់ក្រដល់ឲ្យចង់ល្អធ្វើសត្វតពុំអខហើយយកធម៌មកដាក់បជ្រះខ្លួនឯចឹងវាអត់កើតបើចង់មានយកធម៌មានមកដាក់អង្គខ្លួនបើចង់ល្អយកធម៌ល្អបានវាល្អប៉ុន្តែមនុស្សចង់ក្រន់បើចង់ក្រន់បើចង់ឲ្យគេកោតប៉ុន្តែទៅយកធម៌អន់ធម៌ដែលអ្នកស្រុកគេមើលងាយធម៌បកុលពៀលបកុលបាតសាមិនដឹងគុណទោសខុសត្រូវឪម៉ែយាយតាហើយយកមកដាក់នៅក្នុងខ្លួនឲ្យចង់ឲ្យគេសរសើរឯងគេកោតណោះអានឹងដាំពូជអាក្រក់បាត់ហើយវាចង់ល្អអាម៉េចដល់តែចង់មានបែរទៅជាកំណាញ់ទៅជារិះធម្មមិនហ៊ានធ្វើបុណ្យសន្តានមិនហ៊ានបរិច្ចាគច្រាក់ចាយចំណាយលុយកាក់ញោមខែដែរចង់មានក៏ប៉ុន្តែខ្លួនយើងអត់ចេះសន្តោសដល់ញោមញាតអត់ចេះអាណិតអាសូរគ្នាអត់ចេះពិចារណាអាយុសង្ខារម្លោះហើយចេះតែកំណាញ់ចេះតែរឹតចេះតែស្បិតទីបំផុតស្លាប់ចោលទៅទីគ្មានយកអីទៅសោះនឹងហើយចង់មានទៅដាំប្លង់ក្រចង់ល្អទៅដាំប្លង់អាក្រក់ហេតុនឹងហើយបានគេថាដូចស្វាអោភ្នំអញ្ចឹងកាន់ការទូនេតិអីខ្លួនឯងអត់ជំនាញអាខាងហ្នឹងហើយក៏ខំទទួលស្គាល់ខ្លួនឯងហ្នឹងថាអ្នកចេះថាអ្នកដឹងអត់គិតចេះប៉ាន់ប្រមាណខ្លួនតែខ្លួនឯងមានសមត្ថភាពធ្វើការដែរឬអត់អ្នកដតីទោះបីគេមានសមត្ថភាពគេចេះគេដឹងយ៉ាងណាក៏យើងមិនអោយតម្លៃគេដែរដោយសារតែហេតុយើងនឹងឯងចង់លេចធ្លោចង់ព្រាត់បើបែទៅជាយកអធរអន់មកដាក់ខ្លួនដល់ឡបតុកឆ្ងល់មែនតែនសំបីតសួរគេក៏មិនហ៊ានសួរដែរខ្លាចគេថាឯងអន់តសួរគេទៅគេថាឯងល្ងងបើចឹងធ្វើកុំសួរទៅគេថាឯងចេះគ្រាន់បើតាមពិតអត់ចេះសោះរត់តអន់ទៅទៀតតែចឹងនោះអញ្ចឹងហើយភេវាលងទឹកលងរបៀបម៉េចបើភេវាហែងទឹកនឹងវាចូលចិត្តស្ងអីមិនទៅលងទឹកសម័យនេះណាញោមមានធម៌មានអាមានសេរីភាពក្នុងការធ្វើបុណ្យកូនចៅមានលុយមានកាក់ប៉ុន្តែម្ដាយនឹងឯងលំបាកកូនចៅធូរធារមានឲ្យលះហឹកប៉ុន្តែម្ដាយឲ្យលះហាមមានធម៌មានអាមានបុណ្យមានទានប៉ុន្តែកូនគេមិនដែលដាំស្លជូនម៉ែមិនដែលដុតទៅវត្តទៅវាយសោះមិនដែលជូនបាយទឹកនំចំណីថ្វាយបង្គំគាត់មិនគិតរកឲ្យគាត់ស្ដាប់ធម៌រកឲ្យធ្វើបុណ្យស្រួលស្រួលទៅម៉ែឪខំអស់ពីខ្លួនពីពោះពីពងដើម្បីចិញ្ចឹមទំនុកបំរុងខ្ចង់ផ្ដើមឲ្យមានគូសកលមុខលបការងារបានទ្រពធនចេះដឹងជ្រៅជ្រះទៅមានបានជប់លៀងហឺហាមិត្តភ័ក្រម្រាក់ខ្លៅផ្លិចឲ្យម្ដាយចាស់ជរានៅឯផ្ទះណាចិពាក់ថ្លៃឆ្នាំពេទ្យណាចិពាក់ថ្លៃអង្គណាចិពាក់គេសពគ្រប់វណ្ណកខ្លួនឯងជ្រែកជ្រប់អញ្ចឹងបានន័យថាកូនមានឲ្យលះហឹកប៉ុន្តែម្ដាយលះហាមសបោធរឲ្យក្រឹតប៉ុន្តែម្ដាយមិនដែលបានទៅស្ដាប់មានសិទ្ធិក្នុងការធ្វើបុណ្យដែរបើកូនគេមិនដែលធ្វើបុណ្យឲ្យហើយអញ្ចឹងភេវាលងទឹកទៅវិញណាញោមណាទឹកច្រើនហើយប្រាប់ទៅភេវាលងវាមកពីអញ្ចឹងទេហើយនឹងបានជាកូនចៅគេនឹកឃើញធរទាំង3នឹងបដិស្ថានក្នុងខ្លួនទើបធ្វើឲ្យកើតជាបុណ្យនឹងមកផ្លូវឲ្យឈ្មោះថាបុណ្យមនុស្សនៅរស់ឯមកផ្លូវទៀតបុណ្យមនុស្សស្លាប់អពុកម្ដាយជីដូនជីតាមកកងដែលស្លាប់បាក់បែកចែកឋានទៅគាត់នៅសល់អី
បើក្រៅតែពីដីធ្លីកែអកគាត់នៅសល់ធៀបសល់គុណបំណាច់សម្រាប់យើងគោរពបូជាបានជាកូនចៅធ្វើទៅមានតេខណានុពទានឧទ្ទិសទៅផងតម្កល់តម្កើងតម្លើងអធិគុណត្បិតថាលោកមានគុណនឹងច្រើនប៉ុន្តែបើយើងរាប់គុណ3យ៉ាងទី1ហៅថាអធិគុណទី2ហៅថាវិសេសគុណទី3ហៅថាករណាគុណណាបើយើងហៅថាគុណ2យ៉ាងក៏មានគុណ3យ៉ាងក៏មានគុណ4យ៉ាងក៏មានគុណរាប់ម្ដងក៏មានប៉ុន្តែបើយើងរួមដោយខ្លីគេថា3នេះអត្ថិគុណគុណពីព្រោះឆ្អឹងបើកុំតែមានឆ្អឹងគាត់នោះស្មានតែមានឆ្អឹងយើងថ្ងៃនេះឆ្អឹងយើងសរសៃយើងសាច់យើងស្បែកយើងកើតមកពីឆ្អឹងគាត់ហ្នឹងខំដើរជ្រែកជ្រប់លុយភក់លុយល្បាប់ដើរជញ្ជាត់ដើមសាច់ដកផលិតដកម្អមជើងបកងតកូនតកេតកលៀនដើរដោពហុដោជ្រក់ដោម៉ាំពីភូមិមួយទៅស្រុកមួយតម្រាំចាំកូនរស់លំបាកសំណុកប៉ុណ្ណាឆ្អឹងគាត់ហ្នឹងហើយបើសិនជាយើងពិចារណាដាក់ចិត្តបន្តិចទៅមើលថាកាលពីយើងនៅតូចមិនទាន់ចេះធ្វើការតើម៉ែយើងដើរមួយថ្ងៃប្រមាណជំហានលុយភក់លុយល្បាប់កន្លែងណាខ្លះយើងដឹងមិនអស់ផងដោយសារឆ្អឹងគាត់បដោះបដាលឲ្យកើតជាឆ្អឹងយើងយើងមិនគួរណាបានឆ្អឹងរឹងហើយទៅធាក់ទៅវាយទៅដុំគាត់ទេដូចអ្នកខ្លះធាក់គាត់តាំងពីនៅក្នុងផ្ទៃចេញមកធាក់គាត់ទៀតពេញកំមុំពេញកំឡោះហើយធ្វើឲ្យគាត់លំបាកទៅទៀតចងគាត់ຕົកដូចនៅក្នុងគុកក៏មានដែរម៉ែទៅណាទៅប៉ុនមិនទៅយូរពេកឆាប់មកមានណាចាំផ្ទះទេទៅនៅយប់នាំប្របាកកូនចៅអើឯងថាពីកាលពីនៅតូចទៅណាមរួចពីពោះកូនដល់ឥឡូវឯងចាស់វាទៅមរួចអដែលថាចង់ទៅស្ដាប់លោកទេចង់ទៅចម្រើនព្រះបរិត្តអីកូនគេថាឲ្យទៅទៅមួយផ្លែទេប្រញាប់មកវិញគេចងឲ្យទាំងរស់អញ្ចឹងទៀតប៉ុន្តែអត់ឃើញចំណងហ្នឹងហើយចំណងកូននោះចងកូននោះចងជាប់ញោមណាជួនកាលស្លាប់ទៅហើយនៅចងទៀតម៉ែអើយជួយថែអាសាកូនអើមិនបាច់ទៅចាប់ជាតិឯណាទេហើយនៅថែអាសានោះព្រលឹងម៉ែព្រលឹងឪមកថែអាសាទៀតម៉ែនឹងវរហើយអញ្ចឹងទេញោមឲ្យលមមឲ្យចំណងមមណាស់ដែលយើងចងឪពុកម្ដាយគួរតែស្រាយគួរតែបធូរគួរតែបថយបានដល់កូនចៅធ្វើបុណ្យនឹកឃើញគុណនឹងអធិគុណហើយអញ្ចឹងតម្កល់តម្កើងតម្លើងទៅកាលពីយើងនៅរស់នឹងមិនដឹងថាគាត់ងូតទឹកឲ្យយើងប្រមាណដងម្នាក់ម៉ែខ្លះដោះហើយក្លុកក្លៀតណាក៏ដោះដែរដោះផ្ទាល់ដៃដោះឲ្យទាំងអស់កំពុងឲ្យឆ្ងាញ់លក់ត្រួយស្ដៅទឹកគ្រឿងឯណាក៏ដោយកូនបាញ់ប្រាច់លើកូនដាក់លើផ្លូវដាក់មកជាហៀងសិនជលក់ពហុឯណេះសិនណាណាអត់ធ្វើមែនហើយចេះតែឆ្ងាញ់ប៉ុន្តែបើសិនជាហូបជាមួយកូនអញ្ចឹងហ៊ានតែម៉ែបាញ់ប្រាច់មុខតែកូនឲ្យឡើងខ្ទេចឥឡូវដល់គ្មានតែនៅទេអញ្ចឹងយើងគិតឃើញថាគាត់បោកខាឲ្យយើងប្រមាណដងតម្រាំយើងចេះបោកគាត់ដោះខាឲ្យយើងប្រមាណដងគាត់ងូតទឹកឲ្យយើងប្រមាណដងហើយចោះមួយឆ្នាំពីរឆ្នាំតម្រាំយើងចេះងូតបោកសរុបមើលប្រមាណដងហើយយើងគិតមើលថាចោះយើងវិញនេះងូតទឹកឲ្យគាត់បានស្មើគ្នាហើយនៅដោះខាឲ្យគាត់បានស្មើហើយនៅអត់ទេណាញោមមិនងាយទេអញ្ចឹងគ្រាន់តែងូតទឹកមួយមុខឃើញតែចាញ់គាត់ដាច់ទៅហើយតម្រង់បាយទឹកនំចំណីបច្ច័យ4ជាពាក់គាត់ប្រប៉ុណ្ណាជាពាក់ច្រើនណាស់បើកូនចៅចេះគិតបានដឹងហើយជាពាក់ហ្នឹងសូមផ្ដាំម៉ែហើយបើសងសងបដើបដើទៅឲ្យតែតាំងចិត្តសងតែមិនតាំងចិត្តសងទេហ្នឹងគេតាមទាបំណុលតែរហូតហ្នឹងជាពាក់ឯម៉ែនេះដល់តែយើងមានកូនអាកូននេះនោះអ្នកទាបំណុលគេថាណ៎ណាធ្វើឲ្យម៉ែឪទឹកភ្នែកចឹងណាញោមណាដល់តែមានកូនទឹកភ្នែកដោយសារកូនទៅទៀតអាជីពទៅសត្រូវនឹងហើយសម្លាប់ប្របីដាពំពិសាយកតំណែងអាជីពទៅត្រូវឡើងធ្វើស្ដាច់បានកូនកូនសម្លាប់អាជីពសត្រូវនឹងទៀតកូនអាជីពសត្រូវនឹងទៀតមានកូនកូននឹងសម្លាប់តគ្នាទៀតអស់ពី3ជំនាន់ណាញោម
ហើយបើធ្វើឲ្យម៉ែឪសប្បាយរីករាយដល់តែយើងមានកូនកូននឹងធ្វើឲ្យសប្បាយដែរណែបំណុលកម្មនឹងវាសងអញ្ចឹងហើយយើងចេះចាត់ចែងដល់កម្មឯកម្មនឹងប្រកែចាត់ណាឲ្យយើងមុខអាមិចមុខអាមិចវាប្រកែឆ្លាក់អាស្រ័យហេតុនឹងហើយបានកូនចៅនឹកឃើញថាបើជាពាក្យគុណគាត់ខ្លាំងនឹងគាត់បីធ្វើបន់មានទំលើកតម្កើងអភិគុណគុណធាតធាត4ធាតដីធាតទឹកធាតភ្លើងធាតខ្យល់ធាតដីនឹងតាំងពីកេសាលោមានអ្នកខាតនតាតចោម៉ាំងសង្ហារុអថិអធម្មញ្ជាអីចឹងទៅណាហើយចំណែកខាងធាតទឹកអបោញោមណាអបោធាតនឹងមានរបស់រាវរាវសេតោមេតោអសុវាសាខេឡោបើយើងនិយាយទៅមានឈាមមានទឹកមាត់មានទឹកស្បោមានទឹកស្លេស្ហើយបើរបស់រឹងរឹងមានឆ្អឹងមានសក់មានកញ្ចក់មានធ្មេញមានសាច់អីចឹងទៅហើយដល់តាធាតខ្យល់ទាំងហើមនឹងកាលយើងនៅក្នុងស្គីគាត់ជួយទាំងហើមមកយើងទាំងហើមខ្យល់បើទៅមកខ្វោកយើងទៅចែកជា2ចែកឲ្យកូនខ្លះបើមិនដល់ទាំងហើមមកយើងយើងអត់មានទាំងហើមទេអើគាត់ហូបទឹកយកតែចែកឲ្យកូនហូបបាយចែកឲ្យកូនកូនឈឺនៅក្នុងផ្ទៃគាត់លាបថ្នាំឲ្យកូនពីខាងក្រៅទៅទៀតអើពុទ្ធបរិស័ទទាំងឡាយធាតភ្លើងគាត់កម្ដៅឲ្យកូនបានសុខបានស្រួលអញ្ចឹងគុណធាតនឹងសម្ដៅទៅលើយើងគោរពឆ្អឹងហ្នឹងឲ្យដើម្បីសងគុណមួយបានគេតម្កល់តម្កើងតម្លើងធ្វើជាចែកដីឯចំណាយខាងការរស់រៀនដោយបាយទឹកនំចំណីដែលជាពះគាត់នោះបានយើងធ្វើជាបច្ច័យ4ហ្នឹងជានិមិត្តរូបសងគុណបច្ច័យ4ក្នុងទីនេះដើម្បីតបស្នងសងដល់បុព្វការីគុណរបស់គាត់ហ្នឹងឧបការគុណរបស់គាត់បានគេថាគុណទី2ឧបការគុណឬហៅយើងហៅថាករណាគុណគុណត្រង់តណាត្រង់គាត់មានសេចក្តីស្រឡាញ់អាណិតអាសូរចិញ្ចឹមកូនសំដៅទៅលើតួនាទីទាំង5យ៉ាងថាតោនេសੰបរិសាមិយើងនៅតូចនឹងគាត់ចិញ្ចឹមទំនុកបំរុងយើងហើយយើងឥឡូវយើងគួរចិញ្ចឹមទំនុកបំរុងគាត់វិញទៅពីព្រោះតួនាទីគាត់ក៏មាន5តួនាទីយើងក៏មាន5ញោមបើតួនាទីគាត់មាន5នោះដែលយើងតែងទៅហៅថាបាបានិវិរេនតិដឹកនាំកូនមិនឲ្យធ្វើអំពើបាបកល្យានេនិវិសេនតិញាំងកូននឹងឲ្យកាន់ទៅអំពើល្អសិក្ខាសិក្ខាពេនតិឲ្យកូនបានរៀនបានសូត្រហើយទីស្តាំយោជេនអ្នកបដិរូបពេនអ្នកនិយោទេតិរៀបចំចាត់ចែងការអាពាហ៍ពិពាហ៍ឲ្យកូនមានគូសកលឯទី5នឹងឯងចែកទ្រព្យឲ្យកូនចែកបានមាសចែកមាសបានលុយចែកលុយបានដីចែកដីឯចំណែកខាងកូនវិញយើងគិតថាគាត់មានគុណមួយហៅថាឧបការៈឬក៏ហៅថាករណាគុណអណិតអសូរចាំប៉ុណ្ណឹងឯមួយទៀតវិសេសគុណគុណវិសេសដែលគេកាត់ថ្លៃប៉ាន់ប្រមាណមិនបាននោះគឺសំដៅទៅលើគាត់មានព្រំវិហារធរព្រំវិហារធររបស់មេដាបៃតានឹងហើយដែលយើងតែងឲ្យតម្លៃថាជាប្រព្រំប្រពុតត្រង់សំដែងថាជាព្រះព្រះអង្គទ្រង់សម្ដែងថាជាព្រះផងជាព្រំផងជាទេវតាផងជាគ្រូដើមផងអបរំលឹកគុណគ្រូតូចគ្រូធំកំភ្លេចគុណម៉ែឪនឹងគ្រូដើមណាហើយបើសិនជារំលឹកគុណប្រព្រំម៉ែឪនឹងជាប្រព្រំណាហើយបើគុណទេវតាម៉ែនឹងក៏ជាទេវតាដែរហើយបើគុណប្រពន្ធម៉ែនឹងក៏ជាប្រពន្ធជាព្រះរបស់កូនដែរអាស្រ័យហេតុនឹងហើយបើយើងនិយាយពីការកសាងចែកដីដើម្បីព្រះជាម្ចាស់ដែលរស់រៀនមានជីវិតនៅប្រហែលយើងនឹងឯងកសាងចែកដីថ្វាយឪពុកម្ដាយយើងដែរញោមញាតជាពុទ្ធបរិស័ទទាំងឡាយអញ្ចឹងបើយើងនិយាយពីអានិសង្ឃក្នុងការទំនុកបំរុងជាបច្ច័យ4វិញឈ្មោះថាកូនចៅអ្នកនៅរស់ដាំពូជរបស់4គ្រប់មុខទុកទាំងអស់ត្បិតថាសេចក្តីស្លាប់កាត់ផ្តាច់យើងមិនអាចយកអ្វីទៅបានទេញោមឲ្យមួយថ្ងៃនឹងឯងពេលវេលាចេះតែទំពាស៊ីសត្វលោក
មួយថ្ងៃមួយថ្ងៃខ្មិចបើកខ្មិចបើកយប់ខ្មិចបើកខ្មិចបើកយប់មីក្រូបនសពលឺឯបតមួយថ្ងៃនេះមួយថ្ងៃឯណោះប្រហែលថ្ងៃហ្នឹងមិនដឹងប្រមាណអ្នកទេអ្នកមកជួបអាត្មាហ្នឹងប្រាប់តែយាយនេះស្លាប់យាយនោះស្លាប់និមន្តឲ្យទៅបននឹងទទួលមិនឈ្នះផងឯហ្នឹងហើយអញ្ចឹងញោមមើលស្លាប់បន្តហើយខ្មិចបើកខ្មិចបើកមកយប់ទៀតខ្មិចបើកខ្មិចបើកមួយឆ្នាំខ្មិចបើកទៅបើកមួយឆ្នាំបានន័យថាយើងចិត្តដល់ថ្ងៃដែរហើយនឹងថ្ងៃណាទេទៅយកឲ្យទៅបានខ្លះមាសពេជ្រកែវកងពីទូសូរការមានយកអីទៅបានទេមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួននៅរស់របស់គង់នៅដល់តែខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យនឹងគេឲ្យអាចារ្យហៅទៅឈ្មោះទេស្រួលស្រួលមិនមកក្បែរកន្លែងប្រគិនកន្លែងអត់ទឹះផងក៏ទេលដាច់ជាឆ្នាំបាយទំលុកបាត់បន្ទោបច្ចោះកំប៉ុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់ទុកថាដែលខ្លួនបំរុងគេថាទ្រព្យគេមិនខ្ចីយកមកដាក់ប្រឡងទេគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរស់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយមានតែសិលមានតែទៀនទេនោះទើបនឹងបានជាស្ពានចម្លងជាទូកជាក្តារចាវាចែកឆ្លងរួចនាំរំលងវាលវត្តសង្សារនេះទៅបានណាញោមណាថាពុទ្ធបរិស័ទបើគេប្របួលឲ្យលះទៅធ្វើបន់នឹងកុំចេះតែបកាយថាអេជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបន់នឹងទៅមិនតាន់កើតទេប៉ុន្តែដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនបកាយបកាយថារវល់ទៀតទៅបុគ្គលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកថាខ្លួនឯងនឹងចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មានខុសសោះអត់ស្ដាយស្នោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រប់មិនគិតស្វែងរកទានសិលភាវនាថាត្រូវតែប្រឹងប្រញាប់ធ្វើបន់ឲ្យឆាប់ចាប់ពីថ្ងៃនឹងឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងវាអត់ទៀងទេណាញោមគេលោតែស្លាប់ព្រោះទៅកើតរស់ទៅកើតប្រែតអើហើយអញ្ចឹងទៅមានទ្រព្យមានសម្បត្តិឯណាមកជួយយើងបានអញ្ចឹងមានតែបនណាយប្រពន្ធជាម្ចាស់ឲ្យយើងពិចារណារូបរាងកាយយើងនេះស្ថិតនៅក្នុងសំណាញ់នៃអនិច្ចលក្ខណៈធម៌ឲ្យយើងមានអរិយកម្មឋានទាំង4ពុទ្ធធាននោះសតិនឹកឃើញគុណប្រពន្ធនឹងឲ្យច្រើនរាល់រាល់ថ្ងៃបើមិនបានធ្វើបនធំទេកុំភ្លេចគុណប្រពន្ធញោមណាចេតភាវនាទៅហើយមេត្តាចម្រើនមេត្តាដល់បងប្អូនកូនចៅកុំឲ្យជាប់កម្មជាប់ពៀជាមួយគ្នាវាកើតទៅទៅរងទុកទៅរងទោសហើយអសុភៈឲ្យពិចារណាថាខ្លួនយើងនឹងវាមិនស្អាតវាមិនល្អទេបើពិចារណាឃើញចុះវាកាត់បថយកុំឲ្យលើកតម្កើងខ្លួនវាខ្ពស់ពេកហោមរណសតិឲ្យនឹកដល់សេចក្តីស្លាប់ថ្ងៃណាមួយមកក៏ស្លាប់ឲ្យប្រយ័ត្នអត់យកអីទៅទេព្រះអង្គទ្រង់ប្រៀបធៀបថាចេះអតតាស្មឹងអគិរាស្មឹងយ៉ាងនិហរតិភិជាណាំងតាំងតាសហោតិអដ្ឋាយៈនោចយ៉ាងតថាដិយតិអេវមានតថាកោលោកោជិរិយៈមរណេអ្នកចនិហរេទេវទិននិតណាំងហោតិសុនីភៈតាំងបើកាណាភ្លើងឆេះផ្ទះយើងមិនអាចប្រលុតឈ្នះទេមានតែផ្លូវជញ្ជូនទ្រព្យសម្បត្តិមាសពេជ្រកែវកងខ្លះទុកធ្វើជាដើមទុនរត់ទទួលទានពេលវាឆេះអស់ទៅវានៅសល់របស់នឹងខ្លះគ្រាន់ធ្វើដើមទុនឲ្យចោះរូបរាងកាយយើងនឹងប្រៀបដូចជាភ្លើងដែរប្រៀបដូចជាផ្ទះដែរដែលត្រូវភ្លើងឆេះភ្លើងឯណាថាភ្លើងជាតិជារៀបជាធិមរណៈចុងក្រោយភ្លើងទីប្រឆាមុខតែឆេះហើយហើយប្រលុតបានដែរអត់ប្រលុតទេមានគេដុតថែមបើអញ្ចឹងទេយើងមានអញ្ជូនទ្រពឯណាទៅបានបានប្រពន្ធនឹងឲ្យអញ្ជូនទ្រពនឹងຕົកបានដល់ការធ្វើបន់បច្ច័យ4នឹងមកប៉ែកសងឪពុកម្ដាយមកប៉ែកដាំពូជទុកខ្លួនយើងដែរតបិតថាបច្ច័យទាំង4ជ័យវរៈបច្ច័យបានដល់គ្រឿងស្លៀកពាក់
តើកើតជាមនុស្សវាត្រូវការស្លៀកពាក់បើណានាចង់កើតជាមនុស្សតលអាដាមពូជស្លៀកពាក់បើមិនដាំពូជស្លៀកពាក់គេមិនឲ្យកើតជាមនុស្សទេតើកើតពួកក្រុមមិនចេះស្លៀកពាក់ហើយអហើយចំណាយខាងបណ្ណបាតបច្ច័យដាំពូជហូបបាយទុកណានាចង់ហូបបាយទៀតចេះធ្វើបន់ធ្វើទៀតទៅដាំពូជហូបបាយទុកឲ្យបើមិនចេះដាំពូជហូបបាយទេអនាគតទៅទៅហូបស្មៅទៅហូបច្បាំងហើយតើហូបសំណេះសេះសល់ហូបដីហូបស្លឹកឈើហើយហ៎ហើយណានាដាំពូជសេនាសនៈទីផ្ទះសបែងកលែងឋាននៅនឹងឯងបានផ្ទះធំទនុំខ្ពស់នៅតទៀតមិនបានដាំក៏អត់ពូជណានាដាំគិលានភេទជ្ជៈនៅនឹងឯងដាំពូជមិនមានរោគគីអាពាតបៀតបៀនមិនមានជំងឺតម្កាត់រោគចោមលោមពណ៌ក៏ល្អតទៅទៀតហើយចឹងញោមចង់បានទេបច្ច័យ4ហ្នឹងនោះកើតជាមនុស្សត្រូវអាស្រ័យបច្ច័យ4ហ្នឹងបើអត់បច្ច័យ4ហ្នឹងមនុស្សរស់មិនសុខទេហើយចឹងញោមចង់កើតជាមនុស្សដែរថាចង់ហើយបើចង់កើតជាមនុស្សទៀតដាំពូជបច្ច័យ4ហ្នឹងទៅអនាគតបានជាមនុស្សប៉ុន្តែមុននឹងមកជាមនុស្សហ្នឹងទៅសោយសម្បត្តិទឹកអស់មកចន្លោះប្រពន្ធនៃទេវតាឯណោះសិនឯណោះវាច្រើនតែមានអញ្ចឹងអើយដល់តែយើងដាំពូជសម្រាប់ខ្លួនហើយនឹកដល់គុណឪពុកម្ដាយទៀតយើងធ្វើបុណ្យក្នុងថ្ងៃនេះធ្វើជាចែកដីញោមនៅក្នុងស្រុកក្នុងភូមិយើងហ្នឹងវាតែងតែមានអមនុស្សច្រើនដែលយើងហៅថាជំនាញផ្ទះជំនាញកត់ជំនាញទូកជំនាញអាទេសនិងពួកកន្ធពទេបដាពួកហ្នឹងនៅជុំវិញខ្លួនយើងហ្នឹងនៅលើផ្ទះអ្នកនៅតាមដើមឈើគេហៅថារុក្ខទេបដាអ្នកនៅតាមភូមិគេហៅថាភូមិទេបដាអ្នកនៅតាមអាកាសគេហៅថាអាកាសទេបដាកន្លែងណាក៏មានអមនុស្សថិតនៅដែរពួកនឹងណាជួយការពារយើងបើកាលណាយើងដឹងគុណឪពុកគុណម្ដាយធ្វើបុណ្យអញ្ចឹងយើងទៅណាក៏សុខដែរដើរផ្លូវនឹងទៅមានខ្លាមានតម្រៃពោះកាចពួកនឹងទៅបដិញ្ញចាញ់អស់ការពារយើងអញ្ចឹងយើងទៅថ្ងៃនឹងត្រូវមានគ្រោះថ្នាក់ពួកនឹងមកញ៉ាំងចិត្តយើងមិនឲ្យទៅទេយប់នឹងត្រូវមានចោរកម្មប្រងលួចឆក់ប្លន់ផ្ទះយើងពួកនឹងញ៉ាំងចិត្តយើងធ្វើឲ្យយើងមិនទាន់សម្រានទេពង្រៀងគេឲ្យហួសឲ្យផុតទៅខ្ញុំក៏ដែរប៉ុន្តែបើណាមិនដឹងគុណមិនដឹងទោសមិនដឹងខុសមិនដឹងត្រូវមិនដឹងឪមិនដឹងម៉ែទេនោះវល់ហើយតែកន្ធពទេបដាហ្នឹងកាចណាស់ពួកជំនាញផ្ទះហ្នឹងគឺកន្ធពទេបដាដែលមកជាមួយដើមឈើហ្នឹងកាលយើងកាប់មកធ្វើផ្ទះហ្នឹងពួកហ្នឹងនៅដើមឈើណាវាតោងមកជាមួយមកនៅផ្ទះហ្នឹងដែរពួកហ្នឹងកាចបើយើងមិនដឹងគុណឪពុកម្ដាយចេះតែឈឺចេះតែអាពាតរកស៊ីចេះតែដាក់ចេះតែបាត់នេះចេះតែបាត់នោះគ្រោះថ្នាក់មិនចេះចប់ហើយចេះតែរកគ្រូណាមកជួយអើវាអាម៉េចក៏ចេះអញ្ចឹងទៅរកគ្រូទីគ្រូថាអើប្រហែលជាខុសមេបាខាងម៉ែខុសមេបាខាងឪអើគិតតែសែនមេបាម៉ែឪនោះរស់ឲ្យជាងោនេះស្ដីថាឲ្យគាត់ទឹកភ្នែករាល់ថ្ងៃហើយអាម៉េចមិនសុខអាម៉េចចម្រើនទេវតានៅការពារយើងជានិច្ចអញ្ចឹងដែរចំពោះអ្នកមានបុណ្យបើនៅក្នុងទឹកនឹងទៀតមានពួកអរិយទឹកដែលគេហៅថាពួកកំភាន់អាពួកកំភាន់នឹងឯងគេថាពពួកយៈទេវតាមានលឹងនឹងប្រប៉ិនក្អមខ្លះថាមានពោះប្រប៉ិនពីងភ្នែកក្ហមក្ហមចូលចិត្តនៅទឹកអ្នកណាគ្មានធរហេរៈនឹងអោតបៈក្នុងខ្លួនមិនចេះខ្លាចបាបធ្វើបាបក្រែងបាបទេតែចោះទឹកច្រើនតែចំពោះនឹងយើងមើលទៅពួកនឹងមើលទៅមិនសូវមានធរមានអាក្នុងខ្លួនទេអាហ្នឹងវាចាប់យកបង្ហើយបានជាវាមានពាក្យចចាមអារាមថាអើជើងកបខ្មោចតទៀងតនឹងជើងកបស្លាប់មួយឆ្នាំ2 3នាក់ឲ្យគេចពីតនឹងមិនផុតទេស្លាប់តនឹងថាមិនគួរឲ្យជឿដែរបើដល់ឲ្យស្លាប់តនឹងញឹកពេកខ្លាចគេដែរទៅហើយថាជើងកបមកពីអ្នកស្លាប់នឹងជាមនុស្សមិនដឹងគុណឪពុកមិនដឹងគុណម្ដាយមើងងាយប្រសងមើងងាយអាចារ្យមើងងាយមេត្តាបៃតាអត់មានហេតុឯនឹងឲ្យតបៈក្នុងខ្លួនអានឹងអរិយទឹកចាប់
បើមនុស្សណាដល់តគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃអមនុស្សគ្រប់កលែងតាមថែអាសាតពុទ្ធំសរណង្គឆាមិមួយក៏គ្រាន់បើដែរហោះក្រៅពីពួកនឹងទៀតគេហៅថាពួកយៈខោវាយៈខៃវាដែលយើងហៅថាពួកព្រាយបិសាចអពុព្រៃមេសាចហ្នឹងគឺពួកយាក់ហ្នឹងហើយតាមបាលីណោះដែលបញ្ចូលចិត្តយើងដាក់ពេឲ្យស៊ីហ្នឹងមកស៊ីពេហ្នឹងពួកហ្នឹងឯងវាតែងតែមើលដែរបើយើងនឹងឯងមិនដឹងគុណទោសខុសត្រូវគេឲ្យកើតជាមនុស្សហើយមិនខំធ្វើអំពើបុណ្យហើយពួកហ្នឹងវាជាខ្សែរយៈរបស់យមបាលវាអាចចាប់វាអាចបញ្ជូនតំណែងវាអាចឲ្យទុកទោសដល់យើងប៉ុន្តែបើលោកតាលោកយាយមានធម៌មានសាលនឹងខ្លួនវាខ្លាចណាស់មួយទៀតគេហៅថាពួកនាគគោវានាគីវាពពួកនាគប៉ុន្តែមិនមែនពស់ទេនាគមួយនាគជាស្ដេចពស់នាគមួយទៀតជាពួកទេវតាអពុនាគទេវតាហ្នឹងហើយដែលរឿងប្រវត្តិសាស្ត្រយើងថាកើតមកពីនាគដូចជារឿងស្រីសឆដូចជាបឋមនាងនេះអីជាដើមហ្នឹងគឺពពួកទេវតាប្រែកលាជាមនុស្សពួកហ្នឹងប្រែកលាជាយមបាលដើមមើលយើងរាល់ថ្ងៃណានាគេឲ្យកើតមកស្រុកមនុស្សហ្នឹងស្រុកកលែងសំបនបើណានាធ្វើបនធ្វើទៀនគេចេះຕົកឲ្យនៅទៅមានប្រយោជន៍ដល់មនុស្សដល់សង្គមហើយណានាកើតមកទៅមិនសូវមានប្រយោជន៍ដល់មនុស្សដល់សង្គមជាតិទេច្រើនតែអាយុខ្លីទៅវិញហ្នឹងញោមដឹងណាចំណាំមើលឲ្យមែនតែនណាបើញោមពិចារណាមើលមែនតែនអ្នកស្លាប់ក្នុងអាយុខ្លីខ្លីល្អក៏មានអាក្រក់ក៏មានប៉ុន្តែមនុស្សអាក្រក់ហ្នឹងគឺភាគច្រើនហ្មងទីព្រោះគេຕົកនៅទៅវាអត់ប្រយោជន៍ដល់សង្គមជាតិច្បាប់ក៏មិនគោរពឪពុកម្ដាយក៏មិនគោរពទៅប្រព្រឹត្តអំពើផ្ដេសផ្ដាសចោលបែបយ៉ាងយូរយូរអាយុមិនវែងទេមកពីពួកហ្នឹងទួលនាទីជាយមបាលដើរមើលមនុស្សណាធ្វើអំពើបាបដល់កំណត់ទៅនរកប្រមោលយកទៅវិញអញ្ចេះបើអញ្ចឹងហើយប្រពុតត្រង់សម្ដែងក្នុងធម៌យ៉ាងកញ្ចារមណងថាកុលបុត្រប្ររពនៅហេតុណានេះមួយក៏បីរំលឹកដល់ស្ដេចទេវតាកុលបុត្រប្ររពនៅហេតុណានេះមួយមានការទំនុកបំរុងមេត្តាបៃតាជាដើមនោះមានមេត្តាបៃតាជាអារម្មណ៍នឹងកុំឲ្យភ្លេចហៅអស់ទេវតាមានស្ដេចទេវតាជាដើមឲ្យដឹងឮឲ្យចូលរួមព្រោះហេតុអីពីព្រោះថាទេវតានឹងជួយថែអាសាការពារយើងផងដឹងឪពុកដឹងម្ដាយយើងនោះថាគាត់ទៅកើតកន្លែងណាទៅចាប់ជាតិណាហូចទៅទេវតានឹងទៅហៅទៅជូនមកឲ្យមកទទួលផលអញ្ចឹងហើយបានជាយើងគោរពនឹងមានពាក្យខ្លះគេកសាងរៀនទេវតាដូចជាយើងមានចិត្តដីគោរពបូជាអញ្ចឹងកុំភ្លេចរាល់ថ្ងៃសិលខ្ញុំណាអុជធូបទៅថ្វាយគុំទៅហើយបើមិនចេះធွာអីធ្វើតែមាត់អេកអុយអុយខ្សាប់ខ្សៀវអុជធូបឲ្យរហូតទៅអាហ្នឹងវានាំសុខនាំចម្រើនអញ្ចឹងទៅដែរណាញោមហ៎កុំឲ្យចោលគ្រូបាទជីម្ដាយដើមនៅលើផ្ទះព្រះក្នុងកលោងព្រះកលោងរបស់យើងហ្នឹងហើយទេវតារមែងថែអាសាពុទ្ធបរិស័ទហើយគេលេងរឿងអប់រំដូចជាសរិយសួស្ដី3ប្រការកូនកបលមហាព្រំអីគេនាំគ្នាមកទាំងហែឪគេក្នុងមួយឆ្នាំម្ដងហ្នឹងដើម្បីអប់រំឲ្យមនុស្សយើងដឹងប្រហែលកូនកបលមហាព្រំជាអតិទេពម្លេះគេមកទាំងហែមកគោរពធាតឪពុកម្ដាយគេគោរពធាតឪពុកគេហើយចុះតម្រាំយើងជាមនុស្សហ្នឹងយ៉ាងហើយក៏មួយឆ្នាំម្ដងពីរដងដែរគេហៅថាហែមុនវសន្តរដូវដែលលោកតាខ្លះគាត់ប្រើយូរទៅខែមុនសន្តរដូវខែមុនសន្តរដូវហ្នឹងហែមុនហ្នឹងវារដូវលំហើយរដូវលងាហើយវសន្តរដូវហ្នឹងរដូវភ្លៀងអើបើគាត់លងារកភួយឲ្យគាត់បើគាត់ក្តៅរកទឹកឲ្យគាត់កុំឲ្យភ្លេចណាញោមខែភ្លៀងខ្ញុំបានខែក្តៅចូលឆ្នាំអាហ្នឹងយ៉ាងហើយពីរដងដែរបានគេថាហេមុនវសន្តរដូវឥឡូវនេះយើងឃើញថាពួកទេវតារមែងថារាសាកូនណាមានធម៌កតញ្ញូថ្វាយអង្គមពីលើមេញោមបានមុននឹងចេញដំណើរថ្វាយអង្គមតែគ្រប់ទឹះនាតឡៃទេវបុត្រសួរហ្មងឲ្យចុះព្រះអង្គថ្វាយអង្គមណាគេថាណាដឹងបងដឹងប្អូនដឹងកូនដឹងចៅចេះគ្រប់តកូលរៀមច្បងចាំម៉ែចាំឪដឹងគុណទោសថ្វាយអង្គមណានោះ
អូប្អូនថ្វាយអង្គមណាញោមហើយដល់ហើយចឹងរឿងអីទេវតាហ្នឹងប្អូនជាស្ដេចទេវតាទេវតាថ្វាយអង្គមតាមឲ្យព្រៀតចឹងហ៎ហើយចឹងយើងមានធរកតញ្ញូមហាស្នេហ៍ប៉កែបំផុតពាក់ដោយទេវតាដោយប្អូនថែអាសាយើងទៀតទៅរកស៊ីចំនួនជួញប្រែណាក៏ដោយក៏ក៏ដឹងតែបានសុខដែរមិនដែលឃើញមានទេពពោធិសត្វយើងហ្នឹងឯងអ្នកមានធរកតញ្ញូទៅចំនួនជួញប្រែទោះបីគេចាប់ក៏នៅតែរួចមកវិញទោះបីទឹកលិចសពើអីមិនក៏ចេះទៅរស់មកវិញមកតែពីវាមានធរកតញ្ញូក្នុងខ្លួនអីចឹងហើយយើងជាពុទ្ធបរិស័ទយកចិត្តថានុគតិប៉ុណ្ណឹងញោមគិតមើលចុះក្នុងបរាភវៈសោតថាបកូនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបីតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនាសអូអីចេះឲ្យដល់ក្នុងមៀងគុលទៅវិញគេថាម៉េចគេថាមេត្តាបិតុឧបានណាអឧបឋានាងអេតមៀងកលមុតតមាំងការទំនុកបំរុងចិញ្ចឹមមេត្តាបីតាជាមៀងគុលដ៏ដំញោមឃើញដែរហើយបើយើងនិយាយពីក្នុងអានិសង្សព្រះកតញ្ញូតាធម្មមូលាកតញ្ញូតាប្រធានតាកតញ្ញូតាយសនយាសពបញ្ញាជាវិជ្ជតិកតញ្ញូជាឫសគល់របស់កុសលធម៌កុសលធម៌គឺបុណ្យបុណ្យហ្នឹងតើមានកតញ្ញូជាឫសបើអត់មានធម៌កតញ្ញូធ្វើបុណ្យមិនក៏មិនជាប់ដែរអញ្ចឹងតើមានកតញ្ញូដែរជាឫសគល់នៃកុសលហ្មងទី2ក៏កតញ្ញូជាប្រធានហើយតើអត់ប្រធានធ្វើអីមិនកើតទេបើអញ្ចឹងមានកតញ្ញូបានធ្វើបុណ្យថ្ងៃហ្នឹងបើគ្មានធម៌កតញ្ញូធ្វើបុណ្យហ្នឹងមិនចេញទេបើមានកតញ្ញូចម្រើនបុណ្យដតីបើមានកតញ្ញូសម្រាប់ប្រយោជន៍សពយ៉ាងលំអ2យ៉ាងលំអខាងផ្លូវក្រៅគេមើលឃើញអូមើលកូនគេណោះណោះគេធ្វើបុណ្យឲ្យម៉ែឪគេល្អណាស់គេចូលប្រគេនឲ្យស្រស់គ្នាកូនអាញឲ្យធ្វើបុណ្យម្ដងប្របាក់អូយប្របាក់ហៅកូនមួយបាក់កូនមួយហៅកូនមួយបាក់កូនមួយអាលុយអញធ្វើសោះគ្រាន់តែឲ្យមកចូលរួមនឹងវាមកចូលប្រគេនក៏វាមកដែរហើយឃើញកូនគេគេធ្វើបុណ្យឲ្យម៉ែឪគេកូនអញមើលបានតែប្រហែលកូនគេប៉ុណ្ណឹងដឹងជាសบายចិត្តប៉ុណ្ណាទេណោះខ្ញុំក៏ដែរនឹងឲ្យជាគំរូសម្រាប់មនុស្សជាតិគេហៅថាលំអខាងក្រៅក៏អូបច្ចៈខ្យល់អារឿងទឹកអបអូក៏លូនប្រាំងក៏អូបមកតែបដោយខ្យល់ដែរដល់តធកតញ្ញូគេទៅសើពីហ្នឹងទៅដល់ភូមិលើឯណោះទៅដល់ខាងបទីបតឹងបឹងជោឯណោះទៅដល់ខាងព្រៃស្លាព្រៃភ្នៅឯណោះអូគេទៅសើថាយីកូនណេះកូននោះឆ្លាតចេះធ្វើបន់ជូនម៉ែឪគេលើកធិតលើកអីចឹងហើយទៅបច្ច័កខ្យល់ក៏បានបដោយខ្យល់វិញក៏បានហាហើយម្យ៉ាងទៀតលមខាងក្នុងគេមើលមិនឃើញត្រង់ថាណាលះបងលោភៈទោសៈមោហៈមច្ឆរិយៈអ៊ីសាអាកំណាញ់ក្នុងខ្លួននឹងលះបងធរនឹងនៅក្នុងខ្លួនបានធ្វើបន់នឹងកើតកសាងជាចែកដីបានឃើញតែប្រសើរណាស់អ្នកកសាងចិត្តដីតម្កល់ធាតុឪពុកស្មើនឹងធាតុព្រះអ្នករិះគន់មើលងាយធាតុព្រះដូចមើលងាយធាតុឪពុកម្ដាយក្នុងកាលពីព្រះអង្គព្រះនិព្វានទៅសឹងតែឆ្លោះកັບបច្ចៈគ្នាទៅដើមធាតុយកមករូបបូជាតូនព្រាមក៏ចែកទឹកស័ក្តិទាំង8នគរដើម្បីកុំឲ្យមានតំណោះស្ដេចមូរីយវងមកក្រោយគេអត់បានធាតុសោះកើតខ្ជុំយកទៅខ្ទេចខ្ជុំនៅប្រមាណយកទៅទាំងអស់យកទៅគោរពបូជាមនុស្សគេយកទៅគោរពបូជាគ្រប់កន្លែងគេបានធាតុគេហែធ្វើបុណ្យហែអូយហែមានគ្រួសារមួយនោះយាយហើយតាកូនមួយនិងកូនប្រសាមួយគ្នា4នាក់យាយនឹងទៅឲ្យបដាកូននិងកូនប្រសានៅតានោះមកឆាតតិបានប្រយោជន៍ស្អីអាធាតុឆ្អឹងហ្នឹងធ្វើបុណ្យជាមួយមនុស្សរស់ឲ្យបាយមនុស្សរស់ស៊ីវាមកជួយធ្វើការយើងឲ្យបាយធ្វើបុណ្យចំណាយដើម្បីឆ្អឹងមកជួយស្អីធ្វើឲ្យយើងកើតញោមណាឆ្អឹងជួយច្រោតឆ្អឹងជួយស្ទុងកើតទេមិនបាច់ធ្វើទេតែងាប់ទៅជាឆ្អឹងឲ្យលែងកើតទេធ្វើឲ្យលែងកើតទេមិនបាច់ទេ
ឃើញគេធ្វើបន់ហែធៀបព្រះយយុរិះគុណគេខឹងគេបានមកក្រុមគ្នាគាត់ទៅមកអូដូចគ្នាហ្មងញោមមករិះគុណមើលងាយចោះឡើងចោះឡើងសេចក្តីស្លាប់មកព្រោះមានឯណាមានបន់ឯណាយកទៅមានតែមើលងាយគេនឹងយកទៅអត់មានកន្លែងពូជសម្រាប់កើតគេកសាងបច្ច័យ4គេកសាងផ្ទះកសាងបាយកសាងខោអាវគឺមានកន្លែងត្រូវកើតគេកើតជាមនុស្សត្រូវនៅផ្ទះត្រូវស្លៀកពាក់អាយអត់មានដាំពូជអីគេទៅឯណាអត់អីស្លៀកអត់អីហូបតែកើតជាប្រែតអត់មានអីស្លៀកអត់មានអីហូបទេព្រោះតែអត់ពូជដល់ឡកើតជាប្រែតយាយឯណោះប្រពន្ធណោះជាមួយនឹងកូនឯកូនប្រសាគេស្លាប់ទៅតែកើតជាទេវតាមិនទាន់អស់ចាក់ទេញោមមកសំបីទេវតានឹងក៏មកគោរពធាតុព្រះទៀតមកទាំងអស់តែគ្នាប្រកាសសបៈលោកដឹងហើយតានឹងមិនមែនទៅប្រែតតែគាត់ឯណាទៅឲ្យទាំងអស់មកក្រុមគាត់នឹងតានឹងគាត់ទៅចឹងដែរទៅកាសបៈចង់ឲ្យមនុស្សភ្លឺភ្នែកនិមិត្តឲ្យឃើញហ្មងឯណានិមិត្តឲ្យទេវតាឃើញមនុស្សមនុស្សឃើញទេវតាមនុស្សឃើញប្រែតប្រែតឃើញមនុស្សឃើញទេវតាដែរឃើញគ្នាទាំងអស់ព្រះតតានឹងកំពុងទៅវៀងដីដើរមិនកើតទៀតញោមអើយវាមកស្គាល់ប្រពន្ធខ្លួនឯងជាទេវតាកំពុងទៅថ្វាយបង្គំជាមួយនឹងកូនកូនទាំងពីរតានឹងនឹកឃើញអើប្រពន្ធអញគេទៅកើតទេវតាកូនក៏ទៅកើតជាទេវតាកូនប្រសាទៅអស់ហើយឯងកើតជាប្រែតទ្រព្យសម្បត្តិនៅផ្ទះជាមួយគ្នាមិនក៏កើតខុសគ្នាលូនមកចិត្តជើងព្រះមហាកាសបៈថ្វាយង្គមព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គខុសហើយឲ្យតែខ្ញុំព្រះអង្គបានកើតជាមនុស្សវិញលែងធ្វើអញ្ចឹងហើយគេឲ្យកើតជាមនុស្សអង្គេដែរគេធ្វើបន់ហែប្រធិទ្ធគោរពប្រធិទ្ធឯងគិតតែពិរិគុណគិតតែពិជាបង្អាប់ឥឡូវគេទៅកើតជាទេវតាជាមនុស្សអស់ខ្ញុំព្រះអង្គមកកើតជាប្រែតរៀងហើយព្រះអង្គឲ្យតែបានកើតជាមនុស្សខ្ញុំរៀងហើយណែមនុស្សយើងអញ្ចឹងច្រើនតែស្លាប់ទៅជាខ្មោចដោយគេស្មូតថាខ្មោចយំស្ដាយក្រោយស្ដាយណាស់នៅរស់បានធ្វើបន់ធ្វើទៀនដល់បានកើតមកមនុស្សប៉ះចំវិជ្ជាសាស្ត្ររីកចម្រើនតែញទួចអាល័យសែបគប់ខោភ្លើតភ្លើនវាផ្លេចអារឿងបន់នឹងអស់ទៅទៀតទៅណែញោមណាអោះអញ្ចឹងយើងឃើញនេះអាភ័ពអាហ្នឹងមិនគោរពប្រធានរីឯអ្នកគោរពប្រធានគោរពបច្ចេកដីកសាងបច្ចេកដីរមែងមានភាពចម្រុងចម្រើននាងម្នាក់ភ្ញាក់ឡើងឃើញអានោមចាញ់ផ្កាបេះសិនយកទៅបូជាប្រធាននោះគេហែមកដាក់ក្បែរទួលក្បែរផ្ទះនាងនោះដើរទៅមិនទាន់ទាំងដល់ផងគោជុលស្លាប់ក៏ទៅកើតក្នុងឋានសួគ៌ដោយសារតែមានអារម្មណ៍ថាទៅគោរពធាតគោរពឆ្អឹងណែញោមក៏ដែរហើយធាតព្រះយ៉ាងណាធាតមេដាបិតាយ៉ាងនឹងបានជាកូនចៅកសាងចេតដីតាមធនធានកលែងអានឹងតូចក្រោយធំក្រោយវាអាស្រ័យនៅលើចេតនារបស់យើងបើធ្វើធំពេកចេតនានឹងមួយខែមិនដែលទៅអើតម្ដងក៏វាដូចជាពិបាកដែរខ្លះមួយឆ្នាំមិនទាន់ទៅម្ដងផងទៅចាក់សោម្ដងចេញសិតតែគីងគក់ពីងពីងពាត់ដល់ស្មៅជុកអីអញ្ចឹងក៏មានដែរជួនកាលអ្នកខ្លះទៅដល់បាត់កោតទៅមកគេអាលាក់ឆ្អឹងចោលយកកោតទៅបាត់ខ្លះក៏មានដែរមិនដែលទៅអើតអញ្ចឹងតូចក្ដោយធំក្ដោយអាស្រ័យតែយើងថែទាំអាស្រ័យតែយើងគោរពបានប៉ុននៅចេតនានាងម្នាក់បដើកូនស្រីមួយតូចដើរទៅពីសម័យកាលប្រពុតកាសបៈប្រេតនៅពៀនទៅញោមមកឃើញមនុស្សគេជុំគេធ្វើចែកដីស្រាប់តែកូននឹងសួរម៉ែម៉ែគេធ្វើស្អីគេជុំនឹងគេធ្វើចែកដីកូនគេធ្វើម៉េចនឹងគេកំពុងតែធ្វើមាសនឹងយកមកបាត់ចែកដីកូននឹងលឺតែអញ្ចឹងសួរចេះធ្វើអញ្ចឹងបានប្រយោជន៍អីទៅម៉ែអីកូនហើយកសាងចែកដីជាគ្រឿងគោរពបូជានឹងបានបំច្រើនណាស់ឲ្យយើងមានអានិសង្ឃ
កូននឹងលឺតែអញ្ចឹងចង់ហ្មងដកខ្សែកពីកម៉ែខ្ញុំទៅបោជាងគេណាម៉ែយកទៅចូលកូនឯងចេះធ្វើបន់ពីក្មេងអញ្ចឹងទៅចូលទៅកូនចូលរួចស្រាច់នាងនឹងនៅសុខសប្បាយរហូតរកស៊ីមានបានស្លាប់ទៅទៅកើតជាឋានជាទេវតានៅក្នុងឋានសួគ៌អស់មកចន្លោះប្រពុតដល់ទៅចោះមកញោមមកគេហៅថាអ្នកមានបុណ្យមកកើតនៅក្នុងក្រុងកោសំពីក្នុងកាលនោះមានសេដ្ឋី1នោះស្លាប់ទៅបន្សល់ទ្រព្យនៅកូនកូននឹងត្រូវប្រដាសាអីមិនដឹងទេទ្រព្យនឹងទាំងអស់វាคล้ายទៅជាគ្រោះคล้ายទៅជាថ្មទាំងអស់មើលទៅឃើញតែដុំគ្រោះគ្រូទាយគេប្រាប់ថាណែឯងត្រូវប្រដាសាហើយប៉ុន្តែមាសពេជ្រវានៅតែមាសពេជ្រដដែលតលតែមានអំណាចអ្នកមានបុណ្យណាមកជួយបានរួចខ្លួនបានឯនឹងលឺតែអញ្ចឹងចេះតែស្វែងរកអ្នកមានបុណ្យទៅរយណាបានអ្នកមានបុណ្យនោះកើបមកកាច្រែងកឌៀតទៅផ្សារដាក់លក់អង្ផ្សារនោះផ្សងមើលក៏លោកមានអ្នកមានបុណ្យមកផ្សារគេនឹងឃើញលក់រាល់ថ្ងៃគេចេះតែឆ្ងល់ចេះតានឹងលក់តែដុំថ្មអញ្ចឹងតែគ្មានពីណាទិញផងឃើញតែមកលក់រាល់ថ្ងៃនាងណែដែលកើតមកពេញកមុំនិយាយពីស្អាតដាច់គេមិនកោនឹងណាញោមកាន់ថ្ងៃមួយម្ដាយកាន់ប្រើកាន់ដបទៅទិញប្រេងដើរទៅដល់ផ្សារក៏លេចមើលតានឹងវាមិនឃើញដុំថ្មឯណាឃើញតែមាសពេជ្រតែប្រាប់ថាលោកអ៊ំមាសពេជ្រនឹងគេដាក់ក្នុងទូលក់បានល្អលោកអ៊ំដាក់កញ្ច្រែងអញ្ចឹងក៏លេចមកផ្លែថាមាសពេជ្រទាំងអស់មែនអូចាប់ដៃនាងនឹងជាប់កុំាទៅណាកុំាទៅណាទៅផ្ទះខ្ញុំសិនអូដើរទៅដល់ផ្ទះនាំទៅបង្ហាញអាក្នុងឃ្លាំងក្នុងអីឃើញទាំងអស់ឃើញคล้ายទៅជាមាសពេជ្រវិញទៅមានកូនប្រុសមួយតែដឹងនាងនឹងរៀបការរៀបអីហើយប្រគល់ទ្រព្យសម្បត្តិនឹងឲ្យទៅខ្លួនគាត់ខ្វាយខ្លួនចូលរសាល់រទៀនដូចយាយតាអញ្ចឹងទៅកូននឹងបានទ្រព្យសម្បត្តិនៅលើកំណោទ្រព្យសម្បត្តិជាអ្នកមានមួយចំនួននឹងទៀតដោយសារអីដោយសារអានិសង្កសាងចិត្តដីនោះខ្ញុំក៏ដែរព្រះសរីបុត្រព្រះនៅពីនទៅគេតម្កល់ធាតុនៅឯណានាងនឹងស្វែងទៀតដឹងខ្លួនថាខ្លួនមានបានប៉ុណ្ណឹងដោយសារបូជាចេតីវិជិត្រមុនឥឡូវទៅទៀតហើយទៅបូជាបច្ចេកដីទៀតនាងមានកម្មពីអីមួយតម្រៃជន់ស្លាប់ទៅនោះនាងទៅកើតក្នុងឋានសួគ៌សោយសម្បត្តិទឹកដោយសារអានិសង្ឃទៅគោរពបូជាបច្ចេកដីព្រះសរីបុត្រក្នុងឋានសួគ៌រហូតសពថ្ងៃណែអ្នកកសាងចេតីអញ្ចឹងញោមក៏ដែរមិនតែប៉ុណ្ណឹងទេញោមញាតហើយបើយើងនិយាយពីកកដាក់មិត្តកូនកណ្ដាមិត្តបានប្រពន្ធនឹងជាកូនសេដ្ឋីរួចមានកូន7កូនបសា7ប្រពន្ធនឹងសម្រេចសោតាតាំងពីក្មេងដល់តាបានកូនទៅកូន7មានកូនបសា7សម័យថ្ងៃមួយទៅស្ដាប់ធម៌ព្រះជ្រះថ្លាមែនទែនសម្រេចសោតាទាំងអស់កូនទាំង7ទាំងម្ដាយនឹងអត់តាឪពុកឯងឪពុកនឹងព្រៀនប្រមាញ់សតដល់អញ្ចឹងទៅបានជាមានគេឆ្ងល់គេសួរពីឧបនិស្ស័យអាចមនុស្សនឹងមកកើតក្នុងតកូលចឹងឯងប៉ុន្តែមិនក៏បានទៅជារួចចាក់ទុកភ័យសម្រាប់ធေါ်ជាន់ខ្ពស់លេងដោយសារអីប្រពន្ធត្រង់សម្ដែងប្រាប់ដោយសារអានិសង្ឃកសាងចេតីពីក្នុងកាលមុនមកបានគេកើតមកបានជាតកូលសិទ្ធិនឹងពីមុនមកនោះមានអ្នកស្រុកគេរៃគ្នាធ្វើចេតីដល់តែសិទ្ធិមួយនោះនៅស្រុកក្រៅនោះគាត់មកម្ដងគាត់សុំចូលបច្ច័យនឹងមកកោតសុំខ្ញុំនឹងដាក់ជាមេគេសិទ្ធិក្នុងស្រុកនឹងហ៎ឯងចង់មេដែរបើអញ្ចឹងគេដាក់មកកោតគេច្រើនជាងគេបានមេអញ្ចឹងខ្ញុំមេវិញខ្ញុំដាក់2កោតឯនោះហើយថាប្រមទេខ្ញុំមិនចង់មេដែរខ្ញុំដាក់3កោតអើបើណាយតែ3កោតខ្ញុំដាក់4កោតទុកឲ្យខ្ញុំមេវិញហាខ្ញុំចង់មេខ្ញុំដាក់5កោតដាក់ឡើងដល់9កោតសិទ្ធិមកពីស្រុកក្រៅនឹងថាឯងអស់ទៅត្រឹមហ្នឹងបើឯងថាដាក់ដល់9គាត់នឹងថា10អស់ហើយឯងអស់នឹងបានអីតទេអញ្ចឹងខ្ញុំសុំអញ្ចេះទៅ
ខ្ញុំសុំដាក់ធម៌9កោតប៉ុណ្ណឹងឯងប៉ុន្តែខ្ញុំថ្វាយខ្លួនជាខ្ញុំបំរើចេតិយនឹងតែហ្មងបោះសមាធិខែតមអីក្រុមគ្រួសារខ្ញុំថ្វាយខ្លួនទាំងអស់ឲ្យតែឲ្យខ្ញុំជាមេគេក៏ព្រមប៉ុន្តែដោយសារអនុគ្រោះមិនអីទេណាចឹងទៅគេមិនឲ្យជាខ្ញុំបំរើអីទេក៏សាមចេតិយនឹងបានស្រេចជាមួយគ្នាទៅញោមអើយប្រសីមានបានកើតកាលវាលគុំតជាតជុំស្លាប់ទៅតកើតក្នុងឋានសួគ៌អស់មួយចន្លោះប្រពុតបានមកកើតជាតកូលសេដ្ឋីទីបំផុតបានជួបគ្នានឹងបានកូនចៅទាំងអស់នឹងមកកើតជាកូនវិញដដែលសម្រេចធរហ្នឹងមកវិអានិសងគេគ្រប់គេបំរើចេតិយតាំងពីជំនាន់ដើមនោះមកអូខ្ញុំគិតដែរអីយ៉ាងហ្នឹងមួយទៀតអ្នកសមត្ថលៀបឆ្នាំទៅលើចេតិយលៀបជាគំនូរល្អហ្នឹងក៏មានអានិសងដែរប្រធេរៈមួយអង្គឈ្មោះចន្ទភៈថេចន្ទភៈថេនឹងបានបួសទៅស្រស់ណាស់យាងកាលពីកើតឡើងញោមនៅក្រុងរាជគ្រឹះលបីមភូមិលបីមនគរស្អាតហើយស្អាតនឹងស្អាតយកតែមែនតែនស្អាតណាស់ស្អាតដល់បន្ទុកមនុស្សយើងនឹងចូលចិត្តមើលចូលចិត្តឃើញកូនសេដ្ឋីនឹងក៏ស្អាតម្លេះអើវាមនុស្សយើងវាច្រើនកំភ្លែងញោមថាម៉ែឪក៏មានទ្រព្យសម្បត្តិក៏មានកើតមកក៏ស្អាតរៀនក៏ឆ្លាតមានចំណេះវិជ្ជាអ្នកខ្លះវាទៅមកកំភ្លែងអញ្ចឹងមកពីអីមកពីបនគេនិយាយពីស្អាតស្អាតពេលចឹងទៅមនុស្សយើងវាឆ្ងល់ដល់តែស្អាតស្អាតពេលទៅអ្នកខ្លះគេថាស្អាតជាងព្រះទេនោះហេមិនស្អាតជាងព្រះទេសាច់ល្អមែនតើមនុស្សចង់ស្ទាបកាលជាអបិយជំនឿហ្មងគេថាណែណាបានមកស្ទាបសាច់កូននឹងមិនតិចកើតសេរីសួស្តីមានគុណល្អបានមានគុណល្អមនុស្សមានជំនឿទៅស្ទាបកូននឹងឡើងថ្លៃដំបងម្នាក់យក100កហបណៈស្ទាបម្ដងមនុស្សប៉ាល់ពេញនគរចិត្តជំនឿតគ្នាឲ្យពីដើមមនុស្សប៉កែជឿផងនោះលឺថាសេរីសួស្តីទៅស្ទាបទៅមានសេរីសួស្តីអាមកវិញឆ្លាស់មុខឆ្លាស់មាត់ណាខ្ញុំណាបានស្ទាបម្ដងធូរអារម្មណ៍ឆ្លាស់មុខឆ្លាស់មាត់ស្ទើស្ទាបកូននឹងគេឡើងថ្លៃស្ទាបម្ដង100ម្ដង100មនុស្សមកកាន់តែច្រើនឡើងរហូតដល់1000នោះស្ទាបមកផ្លែន1000ហីឲ្យក៏ប៉កែម្លេះកូននឹងស្អាតម្លេះដល់តែវាកាន់តែស្អាតខ្លាំងវាឡើងមោទនៈទៅប្រជាជនមួយចំនួនថាអូស្អាតជាងព្រះទៀតកូននឹងមកចិត្តសោះវាទៅភ្នាល់ជាមួយព្រះហ្មងមើលពីណាស្អាតជាងទៅដល់ជួបតែព្រះញោមហើយមិននឹងដូចស្អីទេទៅធៀបពីណាជាមួយព្រះបានចាញ់ព្រះប៉ុន្តែជ្រះថ្លាមាននិស័យជាមួយព្រះថ្វាយអង្គមសុំព្រះអង្គបួសហើយសម្រេចធម៌គេដាក់ឈ្មោះថាចន្ទភៈហ្នឹងមានមុខនឹងដូចដួងច័ន្ទមើលទៅស្រស់ទៅដល់តែបួសហើយគេហៅថាចន្ទភៈទេសម្រេចអរហន្តផុតទុក្ខភ័យអស់ទៅហើយគេថាអានិសង្សលោកធ្វើអីក៏កើតមកមានទ្រព្យសម្បត្តិផងរូបស្អាតផងហ្នឹងប្រពន្ធសំដែងប្រាប់ពីរឿងធ្វើចេតិយគេធ្វើចេតិយរួចហើយកាលពីដើមហ្នឹងគាត់ជាអ្នករស់ស៊ីចំនួនជួញប្រែតាមអាទេសមកដល់ស្រុកក្បែរជើងភ្នំសួរគេមានស្គាល់ផ្ទះណាដែរគេថានោះមានសេដ្ឋីមួយផ្ទះនៅត្នេះឈ្មោះនេះគាត់ទៅកាត់រកជួបគេនោះគាត់យកប្រឡោះរបស់តែឲ្យគេយកអាវនេះឲ្យកូនតាមពិតគាត់នឹងមិនស្គាល់កូនគេទេប៉ុន្តែហៅអ្នកជិតខាងសួរហៅក្មេងសួរផ្ទះនោះមានកូនឈ្មោះអីខ្លះឈ្មោះអាកមួយអាខមួយប្រពន្ធឈ្មោះអីឈ្មោះអីចឹងដល់គាត់ទៅដល់សួរគេថាអាកនោះវាទៅណាហើយហើយមានទៅណោះអត់នៅណាទុកអាវឲ្យវាផងហើយចុះអាខទៅណាហើយហើយវាទៅស្រែណាទុកកណាត់នេះឲ្យវាផងមនុស្សឆ្ងល់ដូចជាស្គាល់គ្នាពីថ្ងៃណាមកប៉ុន្តែតាមពិតសួរគេទេមិញដល់ឡដឹងឲ្យចឹងទៅក៏មានតំណែងតំណងជាមួយសេដ្ឋីនឹងកាន់ល្អអាគេទៅតាក់តងខ្ញុំណាសួរថាសេដ្ឋីនៅព្រៃភ្នំនឹងមានស្អីសំខាន់ដែលអាសាជួបខ្ញុំទៅរកស៊ីកាប់អស់មានអាឈើមួយស្រឡាញ់ណាមេឃក្រហមទាំងអស់អូកាប់យកមកកាប់មកឃើញល្អទិញតែឈើនឹងណែបើណែទៅលេងផ្ទះខ្ញុំកាប់តែឈើនឹងឲ្យខ្ញុំបានណាចេះតែកាប់ឲ្យញយទៅឈើនឹងគឺខ្លំចាន់ខ្លំចាន់កាសនាហ្នឹងណា
ដល់តាបានអាឈើក្លឹមច័ន្ទនឹងច្រើនទៅថ្ងៃមួយគេកសាងចេតិយអញ្ចឹងអាសិទ្ធិអ្នកយកក្លឹមច័ន្ទទៅឲ្យគេនឹងនឹកឃើញអញ្ចឹងកិនចេតក្លឹមច័ន្ទនឹងខ្ទេចឲ្យម៉ត់កិនឲ្យម៉ត់មែនតែនទៅកាន់តែមកមែនតែនទៅលាយជាមួយថ្នាំពណ៌យកទៅលាបចេតិយហ្នឹងគូជារង្វង់ដួងច័ន្ទក្នុងចេតិយហ្នឹងឲ្យស្អាតទៅធ្វើយ៉ាងណាឲ្យតែមើលទៅស្រស់គេរឹតទៅគោរពពោជាគ្រាន់តែធ្វើឲ្យគេគោរពឲ្យដល់តែលាបថ្នាំលាបគំនូគេគោរពឡើងមកជាន់ទៀតណែអានិសងប៉ុណ្ណឹងនេះញោមកើតមកហ្នឹងមុខភ័ក្រដូចដួងច័ន្ទមែនស្អាតអញ្ចឹងមែនហ្នឹងនឹងអានិសងអ្នកលាបលនថ្នាំដល់ចេតិយអូប៉ាកែណាស់ហើយអ្នកបោះចេតិយក៏អញ្ចឹងដែរពិខុមកឡើងបោះចេតិយដល់លើកពូលតោងតោងទៅបេះធ្លាក់មកលោកភាវនីថាប្រិតតាំងម៉ងរកតោព្រះប្រិតទុយរសារនៅខ្ញុំផងដោយអានុភាពនៃព្រះប្រិតនោះផងចេតិយនោះផងធ្លាក់មកមិនមានគ្រោះថ្នាក់អីចឹងបានជាយើងកសាងចេតិយដើម្បីឪពុកដើម្បីម្ដាយយើងនឹងយ៉ាងណាដោយតែយើងធ្វើជាមួយព្រះដែរនឹងបានបន់បានអានិសង្ឃជាកតញ្ញូទេវតារមែងថែរសារបន់បច្ច័យ4យើងធ្វើទៀតដាំពុជរបស់4គ្រប់មុខកើតឡើងលែងខ្វះលែងកលាស់ហើយចឹងបានធ្វើប៉ុនចឹងទៅតិចចិត្តណាញោមណាកុំឲ្យស្ដាយក្រោយថាអេម៉ែឪនៅរស់មិនបានធ្វើប៉ុនមកចឹងធ្វើឲ្យហើយស្លាប់ថ្ងៃណាជិះលែងភ័យយើងមកជិះនឹងបានធ្វើប៉ុនហើយតែណាកុំភ្លេចអញ្ចេះគេផ្ដាំថាបើចង់ធ្វើប៉ុនកតញ្ញូជូនម៉ែមកលៀនគេឲ្យធ្វើតែកលាស់លៀនទៅបានណាកលាស់លៀនទៀតជូនគាត់ផ្ទាល់ទៅពីព្រោះចិត្តយើងនឹងវាបដូរចិត្តគាត់ជូនកាលគាត់ចង់បានលុយកាក់យកទៅចូលឯណេះចូលឯណោះហើយចឹងទៅយើងជូនគាត់ខ្លះអានឹងកតញ្ញូល្អរមងញោមញាតិពុទ្ធបរិស័ទទាំងអ្នកចូលរួមទាំងអស់បើមានធម៌កតញ្ញូអញ្ចឹងគ្រប់តែគ្នាល្អម៉ែឪមុខក៏ស្លាប់ទៅបិទភ្នែកចិត្តហើយសប្បាយរីករាយណាស់ពេលដែលយើងស្លាប់ទៅប៉ុននឹងវាជួយជូនដំណើរយើងមកឲ្យចំកន្លែងប៉ុនរឿងដូចនីតិានពីរឿងអ្នកដែលខ្ញុំបំរើគេថ្ងៃមុនអញ្ចឹងញោមណារឿងខ្ញុំបំរើគេហ្នឹងគាត់នឹងខំប្រឹងរកទ្រព្យសម្បត្តិណាប៉ុន្តែវាអត់មានធ្វើការនឹងរហូតកើតឡើងដោយសារវាខ្វះប៉ុននោះវាអត់មាននោះអញ្ចឹងទៅសុំមាសទេវតានោះហើយថ្ងៃមុនដែលសម្ដែងជូនណាញោមហ៎ជូននេះទៅយាមហ្នឹងហើយទៅសុំមាសទេវតាហ្នឹងទៅតើអត់មានបុណ្យទេវតាណាជួយបានបើអញ្ចឹងមានតែបុណ្យសុំទុកខ្លួនយើងទេបានកើតឡើងដោយសេដ្ឋីទាំងអស់ហ្នឹងហើយមិនត្រឹមតែសេដ្ឋីទេញោមហ៎និយាយបន្តិចទៅទៀតកូនធម្មាសោកឈ្មោះកូនណាលាក់កើតឡើងរូបស្អាតដាច់គេហើយក៏ស្អាតម្ល៉េះស្អាតដាច់គេរហូតមានភ្នែកល្អពេកអ្នកណាឃើញកូនហ្នឹងនិយាយខ្លះមុខកញ្ញើមិនដែលញញឹមមិនម៉េចក៏ដោយមកឃើញកូនហ្នឹងញញឹមមកទាំងអស់របស់គ្នាហ្នឹងកូនហ្នឹងវាស្អាតពេកស្ដាច់សួរថាលោកសេដ្ឋីដែរឃើញភ្នែកកូនណាល្អចឹងណាអត់ទេព្រះអង្គភ្នែកហ្នឹងល្អណាស់មានសត្វមួយបែបក្នុងព្រៃហាមពៀននេះភ្នែកអញ្ចឹងសត្វអីនោះសត្វកូនណាឡាអូបើអញ្ចឹងដាក់ឈ្មោះកូនហ្នឹងថាកូនណាឡាចឹងណាមកទៅគេហៅកូនណាឡារាជកុមារញោមមកកើតឡើងជាកូនស្ដាច់មានរូបស្អាតនឹងអាស្រ័យមកពីអីពីជាតិមុនមកកសាងចេតិយគេរុះរើវាយចេតិយចោលបេះយកមាសយកពេជ្រគាត់នឹងឃើញប្រជាជនយំសោកស្ដាយគាត់ទៅសុំស្ដាច់កសាងជួសជុលចេតិយជួសជុលឡើងវិញរួចស្រេចជាពុទ្ធរូបមកញោមដាក់តម្កល់ទៀតទៅគាត់ជ្រះថ្លានឹងបនគាត់យ៉ាងនឹងបានផ្លាប់មកកើតជាកូនស្ដាច់មានរូបឆោមលោមពណ៌ល្អហើយបានភ្នែកក៏ល្អទៀតហើយបានយុសស័កធំទៀតនឹងអានឹងមកពីគោរពចេតិយតម្កល់អត្ថិគុណប្រពន្ធអត្ថិគុណមេដាបៃតាណាញោមណាបើអញ្ចឹងយើងបានធ្វើសពគ្រប់ហើយថ្ងៃនេះតេកេណានុពទានបនបច្ច័យ4ដែលយើងធ្វើនឹងអត់ទឹះដល់បបការីជនឯណោះជាតេកេណានុពទានអពុកម្ដាយនៅទីណាសូមឲ្យមកទទួលកសលផលបនបើគាត់មិនបានដឹងទេសូមប្តឹងដល់ទេវតាឲ្យទេវតាអនុមោទនាបននឹងផងទទួលយកផលបននឹងទៅប្រាប់
ឬតកេះទៅហៅជីដូនជីតាហ្នឹងឲ្យមកទទួលហើយបើគាត់បានមកទទួលហើយគាត់សោយសម្បត្តិទៅទៅណាឯកូនចៅរស់រៀនមានជីវិតនៅចេះតែសុខចេះតែចម្រើនសុំបុណ្យទុកឲ្យហើយពីពេលនេះហើយមួយយ៉ាងទៀតសោតអ្នកដែលមកចូលរួមចាប់មាក់ផលខ្នះខ្នែងលីសែងលើកទុកលើកដាក់ទាំងយាយទាំងតាអ្នកខ្ចប់តាំងតែពីរៀបស្លាធោះបាយសីបរិយមរੂស្លាទឹកក្តៅទឹកត្រជាក់បដិសន្ធារៈបំរើភៀវជើងចក្រានជើងឆ្នាំអ្នកខំដាំទឹកខំដាំតែចិត្តបលែផ្លែឈើពុះអស់អំកអីសពបែបយ៉ាងហ្នឹងមកជួយបំរើភៀវមកជួយចោចាប់មាក់ផលសំបីអង្គមួយចានលុយ100មរៀលមកកមួយសែនបាយមួយវែកសំដែងមួយគួរស្លាមកសិនចណិតមលូមកសលឹកទឹកមកតឡោកឲ្យជាទៀនទៅផ្ទះវិញបាត់ឲ្យក្តីនៅស្ដាប់ធေါ်ក្នុងទីនេះក្តីសតតបនសតគុណសតកុសលទាំងអស់ញោមញាតប្រាថ្នាយ៉ាងណារមែកសម្រាប់យ៉ាងនោះទាំងអស់គ្នាសូមជូនពរជូនជ័យឲ្យញោមញាតទាំងអស់មានកូនមានចៅមិត្តភ័ក្រមរៈខ្លោសតកូនល្អប្រកបដោយធម៌កតញ្ញូសូមកំឲ្យជួបពីលកំឲ្យជួបអសប្បរោះឲ្យទទួលយករស្មីពលឺគឺព្រះត្រៃសរណគមទាំង3នឹងជាប្រទីបនាំមុខនាំផ្លូវយើងដើរទៅកាន់បរមសុខពលគឺព្រះនិព្វានការរស់ជាតិកុំឲ្យលងឹតកុំឲ្យលងងឲ្យភ្លឺស្វាងមានបញ្ញារស់ជាតិកុំឲ្យខ្វាក់ខ្វិនខ្វងថ្លង់កវិលកំណត់ទៅរស់ប្រែតេរជាណអសូរកាយឡើយតាំងពីបច្ចុប្បន្នរស់ទទួលទានចេះតែមានចេះតែបានសុខសានក្នុងក្រុមគ្រួសាររហូតតទៅសារពើមោះមីភ័យអសន្នអន់ក្រវិក្រភាពអពមង្គលឧបទ្រពអត្តបាតចង្រៃនោះក៏សូមឲ្យវិនាសខ្ចាត់ខ្ចាយចេញពីផ្ទះសំបែងពីភូមិឋានរបស់ញាតិញោមចាប់តាំងពីពេលនេះតទៅដូចជាក្តីប្រាថ្នាញោមប្រាថ្នាយ៉ាងណាយ៉ាងណាឲ្យសម្រេចកំបីអខានឡើយការសម្ដែងសន្មតចប់អេវ៉ា